សួរពុកម៉ែបងប្អូនទាំងគ្នាជាពិសេសបងប្អូនដែលជាជាងតម្លើងប្រព័ន្ធ Solar អញ្ចឹងថ្ងៃហ្នឹងខ្ញុំនាំបងប្អូនទាំងគ្នាមកមើលនៅថាតើក្រុមហ៊ុនតាហៃ Solar យើងលក់ផលិតផលតាក់ទងជាមួយនឹងប្រព័ន្ធ Solar អ្វីខ្លះដាក់ចូលទៅមើលទាំងគ្នាដោយបងប្អូនបានឃើញក្រោយខ្នងខ្ញុំហ្នឹងអញ្ចឹងសិតសឹងតែជាផលិតផលនិង accessory តាក់ទងទៅនឹងប្រព័ន្ធ Solar ដ៏សម្បូរបែបនៅខាងក្រុមហ៊ុនតាហៃ Solar អញ្ចឹងនៅខាងក្រុមហ៊ុនតាហៃ Solar យើងមានបើផ្ទះ Solar យើងមានចាប់ពី460វ៉ាត់ដល់720វ៉ាត់មាន460វ៉ាត់585វ៉ាត់630 660និង720វ៉ាត់ហើយចំពោះ inverter យើងមានពីរប្រភេទដូចគ្នាហើយប្រព័ន្ធ hybrid និងប្រព័ន្ធ on grid ប្រព័ន្ធ hybrid យើងមានចាប់ពី3គីឡូដល់12គីឡូប្រព័ន្ធ on grid យើងមាន3គីឡូដល់30គីឡូអញ្ចឹងខាងខ្ញុំមាន inverter ប្រភេទ inverter ម្នាក់ម្ដងដែរអញ្ចឹងមានទំហំ1សេត2សេត3សេតអញ្ចឹងស័ក្តិសមផុតមានការបុកម្ដងសម្រាប់ធ្វើការអញ្ចឹងមករក motor នៅខាងក្រុមហ៊ុនបានអញ្ចឹងអាគុយអាគុយនៅខាងក្រុមហ៊ុនក៏មានពីរទំហំដែរទំហំ5គីឡូនិង15គីឡូហើយជាមួយនឹង accessory គ្រឿងតម្លើងតាក់ទងទៅនឹងប្រព័ន្ធ solar មកចប់អញ្ចឹងបើសិនបងប្អូនជាជាងតម្លើងបងប្អូនមកក្រុមហ៊ុនតែហៃ solar យើងតែម្ដងឯងបងប្អូនអាចទិញសម្ភារៈផ្សព្វបែបយ៉ាងយកទៅតម្លើងជូនទៅជូនបានទេអញ្ចឹងផ្ដល់ភាពងាយស្រួលចំណេញពេលវេលាហើយចំពោះអីវ៉ាន់នៅខាងក្រុមហ៊ុនទាំងអស់សុទ្ធសឹងតែជាផលិតផលដែលមានគុណភាពខ្ពស់អញ្ចឹងប្រើប្រាស់ទៅបានយូរគុណភាពល្អអញ្ចឹងបើសិនបងប្អូនត្រូវការអាចមកដល់ទីតាំងឆែកមើលនៅផលិតផលមុនក៏បានអត់បញ្ហានៅខាងក្រុមហ៊ុនតាហេតុឬក៏មានចម្ងល់តាក់ទងនឹងការប្រើប្រាស់ប្រព័ន្ធ solar អាចតាក់ទងខាងក្រុមហ៊ុនណាយើងផ្ដល់ការប្រឹក្សាជូនបងប្អូនឥតគិតថ្លៃ។